Dear Majesties, the King and Queen Mother donate $1 million for COVID-19 vaccine purchase. ព្រះបាទណូដំសាមនីនិងព្រះក្សត្រីណូដំមនីនាថសេនុបានបរិច្ចាគឬក៏បានធ្វើការបរិច្ចាគទឹកប្រាក់$1 million សម្រាប់ការទិញវ៉ាក់សាំង COVID-19 ឬក៏វ៉ាក់សាំងជំងឺ COVID-19 សួស្តីបងប្អូនដែលសិក្សាភាសាអង់គ្លេសទាំងអស់គ្នាជាពិសេសបងប្អូនតែងតែតាមដាន page Kemidu ថ្ងៃនេះត្រឡប់ជួបគ្នាជាមួយនឹងការបកប្រែបទកាសែតរបស់យើងឡើងវិញយើងបែកគ្នាមករយៈខ្លីហើយក្នុងអត្ថបទកាសែតនេះគឺយើងដកស្រង់មកពីកាសែតក្នុងស្រុកគឺកាសែត Khmer Times ដែលជាចំតែងតែដកស្រង់ពី Khmer Times ហើយវាជាជំនួយក្នុងការជួយបងប្អូននឹងរៀនភាសាអង់គ្លេសព្រោះការរៀនកាសែតការបកប្រែនឹងធ្វើឲ្យបងប្អូនយល់ដឹងច្រើនចេះពាក្យចេះអីច្រើនចេះរបៀបបកប្រែចេះអីផ្សេងៗប៉ុន្តែខ្ញុំអត់បានលំអិតខ្លាំងទេមែនថាដកស្រង់មកតែកាសែតណាដែលខ្លីដើម្បីងាយស្រួលលឿនឆាប់រហ័សព្រោះបើដកស្រង់កាសែតដែលវែងហើយពាក្យពិបាកច្រើនក៏ពិបាកក្នុងការបកប្រែដែរវីដេអូក៏វែងតាមនឹងដែរប៉ុន្តែនៅក្នុងក្រុមអ្នកសិក្សាកាសែតពិសេសយើងមានជាការបកប្រែកាសែតបរទេសច្រើនចាំបងប្អូនចាប់អារម្មណ៍អាចមើលក្នុង description ចុះថ្ងៃនេះខ្ញុំមានអត្ថបទកាសែតមួយគឺគេថាម៉េចចំណងជើងគឺ Dear Majesties the King and the Queen Mother donate $1 million for COVID-19 vaccine purchase បងប្អូនមើលពាក្យ Dear MajestiesDear Majesties គឺជាពាក្យអញ្ចឹងតែម្ដងដែលគេសំដៅទៅលើស្ដេចគឺស្ដេចប្រុសហើយនឹងអគ្គមហេសីនឹងមហេសីរបស់ព្រះអង្គមានន័យបែបហ្នឹងឬក៏យើងអាចប្រែថាព្រះករុណានិងព្រះអគ្គមហេសី Dear Majesties ហ្នឹងគឺពាក្យហ្នឹងគឺប្រែអញ្ចឹងមានន័យបែបហ្នឹងប៉ុន្តែរលែកស្ដេចនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងគឺព្រះអង្គអត់មានព្រះអគ្គមហេសីទេអត់មានអគ្គមហេសីឬក៏មហេសីទេអញ្ចឹងទៅគេបង្ហាញបន្ថែមនៅពាក្យខាងក្រោយនេះចំនួន2ទៀតគេហៅថា The King and Queen Mother The King គឺសម្ដៅទៅលើព្រះបាទនរោត្តមសីហមុនីគឺស្ដេចគ្រងរាជរបស់យើងក្នុងព្រះរាជាណាចក្រកម្ពុជាហ្នឹងហើយ The King តែពេល Queen Mother គឺសម្ដេចម៉ែឯងអាចប្រែសម្ដេចម៉ែឬក៏យើងប្រែឲ្យគួរសមទៅគេហៅសម្ដេចព្រះវរមេដាជាតិអញ្ចឹងក៏បានដែរឬក៏យើងប្រែសម្ដេចម៉ែងាយស្រួលយល់អញ្ចឹងមកដល់ទៀត Dear Majesty មានថាសម្ដៅទៅលើស្ដេចទាំងស្ដេចប្រុសនិងស្ដេចស្រីមានន័យថាទាំងព្រះករុណាជាស្ដេចហ្នឹងហើយជាព្រះអគ្គមហេសីប៉ុន្តែខ្មែរយើងដោយសារព្រះអង្គអត់មានព្រះអគ្គមហេសីអញ្ចឹងគេជំនួសដោយបញ្ជាក់បន្ថែមដោយយកពាក្យ King ជាមួយនឹង Queen Mother ដែលជាសម្ដេចម៉ែ sorry សម្ដេចម៉ែដែលជាមេដារបស់ព្រះអង្គមេដារបស់ព្រះអង្គនេះយកមកដាក់ជំនួសវិញព្រោះដោយសារអត់មានអគ្គមហេសីអញ្ចឹងមានថា The King King យើងអាចប្រែថាព្រះបាទនរោត្តមសេនមុនីអញ្ចឹងក៏បានដែរកុំប្រែថាស្ដេចប្រស្ដេចគេប្រើពាក្យ King ឡើងយើងដឹងថាព្រះអង្គជាណានាហើយស្ដេចនឹងស្ដេចណាហើយអញ្ចឹងយើងដាក់ឈ្មោះពេញមកក៏បានដែរដល់ពេល Queen Mother សម្ដេចម៉ែឬក៏យើងដាក់ឲ្យគួសមទៅព្រះមហាក្សត្រនរោត្តមព្រះមហាក្សត្រីនរោត្តមមុនីនាថសេនុបើថាបងប្អូនចង់ទៅសេឲ្យពេញឈ្មោះរបស់សម្ដេចម៉ែឡើងវិញណាមិនគួរប្រែថាសម្ដេចម៉ែប្រែសម្ដេចម៉ែក៏វាអាចដែរព្រះបាទនរោត្តមសីហមុនីនឹងសម្ដេចម៉ែអញ្ចឹងក៏បានដែរប៉ុន្តែខ្ញុំមិនចង់ទៅសេបែបហ្នឹងវារឿងខ្លីពេកឬក៏អត្តន័យវារឿងដូចថាវាសាមញ្ញពេកអីអញ្ចឹងណាអញ្ចឹង donate ពាក្យ donate មានបរិច្ចាគអីមួយទៅឲ្យណាម្នាក់1 million US dollars 1 million 1 million million 1 million 1 million US dollar 1 million ដុល្លារអាមេរិកCOVID-19 vaccine វ៉ាក់សាំងយុចាក់ហ្នឹងណាវ៉ាក់សាំងជំងឺ COVID-19 purchase មានការទិញស្មើនឹង buying
buying cutting ចឹងខ្ញុំប្រែវាស្រួលនៃចុះថាព្រះបាទណូដំសេហមនីយ៉ាព្រះបាទណូដំសេហមនី and queen mother នឹងសម្ដេចម៉ែចឹងក៏បានតែជាបាត់ចង់ប្រែអញ្ចឹងនឹងព្រះមហាក្សត្រណូដព្រះមហាក្សត្រីណូដំសេហមនីមនីនាតសេអនុគឺសម្ដេចម៉ែសម្ដេចយាយហ្នឹងណា queen mother ហ្នឹងណានឹងហើយអញ្ចឹងខ្ញុំសូមយកពាក្យនឹងមកដាក់វិញអញ្ចឹងជាបន្តទៀត dear majesty មានថាព្រះករុណានិងអគ្គមហេសីតែដែលខ្មែរយើងព្រះអង្គអត់មានអគ្គមហេសីយើងគេជំនួសគេបន្ថែមគេទៅសេបជាកុំឲ្យច្រឡំបើហ៊ានតែដាក់ dear majesty អញ្ចឹងគឺប្រកាសជាគេច្រឡំហើយថាព្រះអង្គមានអគ្គមហេសីអញ្ចឹងគេកុំឲ្យច្រឡំគេថាគឺព្រះអង្គនឹងសម្ដេចម៉ែនិងព្រះមហាក្សត្រីណូដំមនីនាតសេអនុនឹងអូខេអញ្ចឹងខ្ញុំប្រាប់បែបនេះបានបរិច្ចាគទៅប្រាក់1លានដុល្លារសម្រាប់ការទិញវ៉ាក់សាំង COVID-19 អញ្ចឹងម្ដងទៀត Dear Majesties The King and Queen Mother donate 1 million US dollars for COVID-19 vaccine purchase ព្រះបាទណូដំសេអមនីនិងព្រះក្សត្រីណូដំមនីនាតសេអនុបានបរិច្ចាគឬក៏បានធ្វើការបរិច្ចាគទឹកប្រាក់1លានដុល្លារសម្រាប់ការទិញវ៉ាក់សាំង COVID-19 ឬក៏វ៉ាក់សាំងជំងឺ COVID-19 អញ្ចឹងយើងបានចំណោះជើងមួយយើងបានចំណោះជើងហើយតោះយើងទៅអត្តវត្តរបស់យើងនេះសម្ដេចម៉ែឬក៏ Queen Mother ហ្នឹងឬក៏សម្ដេចវីរៈមេដាជាតិហ្នឹងសម្ដេចម៉ែហើយនឹងសម្ដេច The King គឺសម្ដេចសេហមនីអញ្ចឹងនេះជាអត្តបទអូខេតោះយើងចូលទៅដល់អ្នកនេះ His Majesty ព្រះបាទសម្ដេចព្រះនរោត្តមមុនីនាថបរមនាថនរោត្តមសេហមុនី King of Cambodia and Her Majesty the Queen Mother នរោត្តមមុនីនាថសេនុ have donated 500,000 US dollars each to the Royal Government of Cambodia or GC to buyCOVID-19 vaccines តោះអញ្ចឹងពាក្យ His Majesty ពាក្យនឹងជាពាក្យអញ្ចឹងតែម្ដងពាក្យនឹងមានន័យថាព្រះករុណាឬក៏ព្រះបាទសម្ដេចគឺសម្ដៅទៅលើស្ដេចប្រុសនិយាយស្រួលយល់និយាយភាសាសាមញ្ញអញ្ចឹង His Majesty His Majesty នរោត្តមសេហមុនីយើងតែនិយាយបែបហ្នឹងមានថាព្រះបាទសម្ដេចនរោត្តមសេហមុនីអញ្ចឹង His Majesty បន្តមកពាក្យខ្មែរគេធម្មតាទេព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសេហមុនីនិយាយយើងប្រែតាមនឹងមកព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថសេហមុនី King of Cambodia មានន័យស្ដេចគ្រងរាជនៃប្រទេសកម្ពុជាស្ដេចគ្រងរាជនៃប្រទេសកម្ពុជាឬក៏ស្ដេចនៃព្រះរាជាណាចក្រកម្ពុជាយ៉ាងក៏បានដែរ And Her Majesty នេះពាក្យ Her Majesty ជាពាក្យមួយផ្សេងដល់មានន័យថាបើពាក្យ Her Majestyតែឯងឬក៏សម្ដៅស្ដេចប្រុសស្ដេចស្រីគឺ Her Majesty ប្រែថាអគ្គមហេសីឬក៏មហេសីប៉ុន្តែ Her Majesty កន្លែងគេអត់សម្ដៅតែលើបែបនឹងទៀតដោយសារខ្ញុំបញ្ជាក់ខាងលើថាស្ដេចយើងអត់មានអគ្គមហេសីអត់មានមហេសីអញ្ចឹង Her Majesty ណាគេគឺ Queen Mother ព្រះសម្ដេចម៉ែណូដំមនីនាថសេអនុយ៉ាសម្ដេចម៉ែណូដំមនីនាថសេអនុឬក៏ព្រះក្សត្រីនរោត្តមមុនីនាថសេហនុអញ្ចឹងក៏បានដែរ Queen Mother ហ្នឹងគឺយើងគួរប្រែបែបហ្នឹងទៅវាសំរុំជាងអញ្ចឹងខ្ញុំសូមប្រែថាព្រះមហាក្សត្រីនរោត្តមមុនីនាថសេហនុនរោត្តមមុនីនាថសេហនុបានធ្វើការបរិច្ចាគទឹកប្រាក់500,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយអង្គឬក្នុងម្នាក់ each មានម្នាក់ឬក៏មួយអង្គអញ្ចឹងខ្ញុំប្រែថាមួយអង្គចុះម្នាក់ដូចយើងភាសាធម្មតាវាកើតដែរអញ្ចឹងក្នុងមួយអង្គអញ្ចឹងក៏បានដែរមានថាព្រះបាទនរោត្តមសេហមុនីបរិច្ចាគ500,000ដុល្លារសម្ដេចម៉ែឬក៏សម្ដេចនរោត្តមមុនីនាថឬក៏មហាព្រះមហាក្សត្រីនរោត្តមមុនីនាថសេហនុគាត់បានបរិច្ចាគ500,000ដុល្លារទៀតអញ្ចឹងម្នាក់500,000ម្នាក់500,000អញ្ចឹងវាសរុបស្មើនឹង1លានដូចចំណោះជើងឯកសារអញ្ចឹងបច្ចាតណាគឺទៅកាន់ Royal Government of Cambodia មានថា
គេហៅថារាជរដ្ឋាភិបាលកម្ពុជា Royal Government of Cambodia រាជរដ្ឋាភិបាលកម្ពុជាដើម្បីទិញវ៉ាក់សាំងជំងឺ COVID-19 9ចឹងបន្តទៀតព្រះករុណាព្រះបាទសម្តេចនរោត្តមបរមនាថនរោត្តមសេហវនីជាសាយកងវិញតិចគេហៅថាស្ដេចនៃព្រះរាជាណាចក្រកម្ពុជានិងហឺម៉ាជេស្ទីនិងព្រះមហាក្សត្រីនរោត្តមនីនាថសេហនោះបានទៅកាបរចាមក5គេហៅថា $500,000សហរដ្ឋអាមេរិកក្នុងមួយអង្គក្នុងការទៅដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងការទិញវ៉ាក់សាំង COVID-19 តទៀត according to the National Television of Cambodia KVT TVK sorry the donation was made during a royal audience granted to Mom Bun Heng Minister of Health at the Royal Palace this morning បើយោងទៅតាម according to យោងតាមគេហៅថាទូរទស្សន៍ជាតិកម្ពុជាទូរទស្សន៍ជាតិកម្ពុជាទូរទស្សន៍ជាតិកម្ពុជាដូចអាហ្នឹងគេហៅថាតូតូកអញ្ចឹងឯងទូរទស្សន៍ជាតិកម្ពុជាហ្នឹងឯងតូតូកហ្នឹងណាទូរទស្សន៍ប៉ុស្តិ៍តូតូកហ្នឹងគឺទូរទស្សន៍ជាតិរបស់កម្ពុជាទូរទស្សន៍របស់ប្រទេសយើង donation ការបរិច្ចាគនេះត្រូវបានធ្វើឡើង during a royal audience ពាក្យ royal audience ប្រែថាព្រះសាវនាកាព្រះសាវនាកាព្រះសាវនាកានឹងវាដូចជាកិច្ចប្រជុំឬក៏កិច្ចសភាអញ្ចឹងណាព្រះសាវនាកាហ្នឹងដែលចូលគាល់ឬក៏ពាក្យ grand grand ហ្នឹង grand sorry ពាក្យហ្នឹងអានក្រនមាន grand ហ្នឹង grand ហ្នឹងដូចប្រែថាវាអនុញ្ញាតដែលត្រូវបានអនុញ្ញាតឲ្យចូលគាល់ដោយយើងប្រែស្រួលយល់មកព្រះរាជសាវនាកាឬក៏ព្រះសាវនាកាខ្ញុំសូមប្រែថាព្រះរាជសាវនាកាដែលជួគល់ដោយលោកម៉មមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាល at the Royal Palace Royal Palace មានព្រះបរមរាជវាំងនៅឯព្រះបរមរាជវាំងនេះព្រឹកព្រឹកនេះជាងម្ដងទៀតបើយើងទៅតាមទូទស្សន៍ជាតិកម្ពុជាការបរិច្ចាគនៅទឹកប្រាក់ខាងលើអញ្ចឹងក៏បានដែរនៅទឹកប្រាក់$1,000,000ហ្នឹងឬក៏ការបរិច្ចាគមួយនេះក៏បានដែរត្រូវបានធ្វើឡើងនៅក្នុងព្រះរាជសាវនាកាដែលមានការអញ្ជើញចូលគាល់ដោយលោកម៉មមុនហេងអញ្ចឹងក៏បានដែរអូខេក្រក្រនក្រនហ្នឹងមានថាអនុញ្ញាតអញ្ចឹងលោកម៉មនេះត្រូវបានអនុញ្ញាតឲ្យចូលគាល់ឲ្យចូលជួបដោយលោកម៉មមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅឯ Royal Palace ព្រះបរមរាជវាំងនៅព្រឹកនេះOn Monday, Prime Minister Hun Sen announced the government's plan to purchase 1 million doses of COVID-19 vaccine for the first stage to provide for high-risk and risk groups. កាលពីថ្ងៃច័ន្ទកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែន Prime Minister នឹងដឹងហើយនាយករដ្ឋមន្ត្រី announced ប្រកាសបានប្រកាសអំពីផែនការឬក៏គម្រោងរបស់រដ្ឋាភិបាលក្នុងការទិញវ៉ាក់សាំងCOVID-19 ចំនួន1លានដូស1 million doses ដូសគេប្រែដូសដែរដូសខ្ញុំមិនដឹងថាមួយអីខ្ញុំអត់ដឹងទេប៉ុន្តែដឹងថាពាក្យដូសគេប្រែដូសដូចខ្មែរយើងយើងប្រែដូសដែរអញ្ចឹងក្នុងការទិញវ៉ាក់សាំងជំងឺ COVID-19 ចំនួន1លានដូស for the first stage ក្នុងដំណាក់កាលទី1ឬក៏ដំណាក់កាលដំបូងដើម្បីផ្ដល់ជូន provide ផ្ដល់ជូនទៅដល់ high risk high risk មានថា dangerous ដែលគ្រោះថ្នាក់ក្រុមមនុស្សដែលប្រឈមនឹងគ្រោះថ្នាក់ហើយនឹងប្រឈមនឹង high នឹង risk groups នឹងគេថាប្រឈមនឹងហានិភ័យអញ្ចឹង high risk ហ្នឹងយើងប្រែថា dangerous ក្រុមមនុស្សដែលមានភាពគ្រោះថ្នាក់គ្រោះថ្នាក់បែបណាគឺគ្រោះថ្នាក់នឹងជំងឺ COVID-19 ហ្នឹងហើយអញ្ចឹងក្រុមមនុស្សណាដែលប្រឈមនឹងគ្រោះថ្នាក់ប្រឈមនឹងហានិភ័យហ្នឹងគឺគេទិញវ៉ាក់សាំងចំនួន1លានដូសហ្នឹងក្នុងដំណាក់កាលទី1ជូនពួកគាត់ឬក៏ចាក់ជូនពួកគាត់ but 1 million doses ប៉ុន្តែវ៉ាក់សាំងចំនួន1លានដូសអាចប្រើប្រាស់បានសម្រាប់មនុស្សតែ500,000នាក់គេបញ្ជាក់ថាម្នាក់ត្រូវការប្រើ2ដូសអញ្ចឹង1លានដូសប្រើបានតែ500,000នាក់ទេ
ขณะได้ the population ในแคมเบียขณะได้ the จำนวนประชากรในปริจิจากัมพูชาหรือกับประเทศกัมพูชาเมียนโฮดประหารจิตอพมุลเลียนเนี่ยแต่งเขมรแต่งสามมนุษย์วัยเขมรหนึ่งมนุษย์ปัญวัย children and adults therefore ดุนิฮายมนุษย์ดับเลียนเนี่ยเซนติสหรือกับดับเลียนเนี่ยติส need vaccines ตรวจการวะสังพองได้He added, "Nay, we young at the time, but sad, รวบเกิดตั้งปีขมิ้นหนึ่งมนุษย์ปัญไว้ไว้ขมิ้นหนึ่งปัญไว้โดยฉะนั้นให้มนุษย์ดับเลียนเนี่ยเซนติสจังอย่าตระกาวะสังพองได้นี่ยังตามภาษาหรือเปล่าสมัยนิยมไตรหรือการยกระดับคนแสนจังกับป่านได้ชมต่อเตียน following the announcement royal local tycoon senior official servant civil servantsAnd general public donate their funds to support the premier's plan, which has now collected close to $40 million. Following, but two P is the grade of cash and lure. Tycoons, tycoon may ognya, no kind of a day. Ognya, local tycoons, ognya, no kind of stuff. You know, near me, no tycoon, no, by ognya, regarding near me, and regarding press, tell you one.มันตรชวนขบวน senior officials civil servants ไม่ได้ท่ามันตรมันตรบำราการรวดบำราการสถาบันรวด civil servants เนี่ยได้บำราการชีมันตรริชกายิสุยุทธ์ตัวมันตรริชกา civil servants นั่นไงมันตรริชกาหรือก็ยังยิสุยุทธ์เนี่ยได้บำราการไว้รวดตัวการขนมกระซูงไอ้ชิมเซิงเนื่องสาธิตชวนตู้เต๋อบานเถื่อการบริจาคเดียฟันส์นะตึกประดมไปฟันไม่นะก็จับถ้าไปกาหรือก็จับตึกประดมไปช่วยแต่ดอลแพนการะบอโลกโลกนิยมไต้หวันแสนพรีเมียร์นะพรีเมียร์นั่นเป็นอะไรท่าไพรม์มินิสเตอร์สมัยนั้นเป็นไพรม์มินิสเตอร์ which ได้แล้วนี่บานประมูลตึกประชิดบานหรือก็ชิดครบรู้กับจิตบ้านจำนวนแสบเลียนโดดล่าจังไม่นามีนักบีออกยามตรีจุนขปูมตรีดิชกาบ้านเถื่อกาบอจ่าตะดอกกำรุแพนกาหรือบ่โลยนตรีคนแสนหนึ่งให้เราดอกเป็นนี่คืออาคาแพนกาติงวะสังวิมีนตึกประโมบ้าน collected นะโปรโมบ้านจิตแสบเลียนดล่าตาไฮ as of Thursday morning บักกระทำทั้งปรึกทั้งไงประหัวthe national tally จำนวนสรุปในจำนวนโควิด19ขนมประเทศบานการละ356 กรณี of them นักน้องจำนวน356 กรณีนู้น300 กรณีคือมีการเชื่อสัสบาย have successfully recovered มีการเชื่อสัสบายมีการเชื่อสัสบายหายจำนวน300 กรณีเชียง307 no fatal caseขมิ้นกันในสลับนาทียังมันทำแบบกระตำปะไงปะหัวปะไงปะหัวนั้นวิ่งกันในกุบดำบนของประเทศกัมพูชายังใบร้อยหาสมุนกันในขนมนุ๊กใบร้อยเปิดกันในคือบัญชีสัสบายหายมินมิ้นกันในสลับนาทีเฟทอลนั้นเฟทอลเนี่ยได้สลับจังจะมีปะเนี่ยเรียงสกสมัยติ๊กเอาคนจากการตามนั้นเลยมองบนกูโยต่ออานเอฟซีแถมที่คนไหนเอาคนบันไดเฮงชมส้มยี่ปีกรมในศึกษากระแสไปใส่ยิงติ๊กมองบนในจองเรียนเปียกกระแสบอเตอันดับจีดแจกแกลับเทียบซ้ำกระแสเรียนบอปลายกระแสเรียนปีกบุญวิญญาโกกระแสมองบนในจอชมว่าจูกรมในศึกษากระแสไปใส่ไปยิงมันโดยทำลายดับปรามลายอย่าไปเบย์แค่ไปจวนยิงมินสมาชิกเก้าสำเนียมาใครเจ้ายังปานสมาชิกฉันเนี่ยได้จองเรียนกระแสเนี่ยได้จองจูกรมของปู่ยืนนำไปบังการจำแนกดังบอกกฎประทายมั้งจังนะ
ังจังบางคนจำรำอาจจะสมัยจึกจะกรมศึกษาหรือกรมเฟซบุ๊กได้ยกไปจะมีเรียนเอกสารวิดีโอได้กดอายุตัวมือบานกรอบปีกรอบวิลีตามตัวเรากาบานจังออกก็จะมีปัญหาจังไว้จังดังผมมีบัตรเบอร์ดีสคริปชันกันเลยนึงกันกรอบออกคนฉลาด